ដោយយល់ឃើញថាសង្គ្រាមបានបំផ្លិចបំផ្លាញនិងនាំមកនៅទុក្ខសោកវិនាសប្រតប្រាសហិនហោចខ្លោចផ្សារដល់ប្រជាពលរដ្ឋនិងប្រទេសជាតិនិងក្នុងគោលបំណងស្វែងរកសន្តិភាពនិងការបង្រួបបង្រួមជាតិសម្ដេចតេជោហ៊ុនសែនក៏ដូចជាគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលសម័យនោះបានប្រឹងប្រែងយ៉ាងខ្លាំងដើម្បីស្វែងរកនៅដំណោះស្រាយនយោបាយមួយ ដើម្បីសម្រេចនៅដំណោះស្រាយនយោបាយតម្រូវការចាំបាច់ត្រូវតែមានការចរចាបន្ទាប់ពីខ្លាយជានាយករដ្ឋមន្ត្រីនាខែមករាឆ្នាំ1965សម្ដេចហ៊ុនសែនបានស្វែងរកការចរចាជាមួយសម្ដេចព្រះនរោត្តមសីហនុសម្ដេចព្រះនរោត្តមសីហនុតំណាងឲ្យរដ្ឋាភិបាលត្រីភាគីសម្ដេចហ៊ុនសែនដែលនៅពេលនោះសម្ដេចជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រី តំណាងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាបានជួបគ្នានៅទីក្រុងហ្វែអង់តាដឺណ័របន្ទាប់មកនៅសាំងសេកម៉ាងអង់គ្លេសប្រទេសបារាំងរួចក៏មានជំនួបជាបន្តបន្ទាប់ទៀតដូចជាជំនួបក្រៅផ្លូវការលើកទី1និងទី2នៅទីក្រុងបូកឺប្រទេសឥណ្ឌូនេស៊ីតំណាងរបស់ឧត្តមក្រុមប្រឹក្សាជាតិ SNC ចូលកាន់កាប់អាសនៈនៅក្នុងអង្គការសហប្រជាជាតិក្នុងខែកញ្ញាឆ្នាំ 1991 រាប់ទាំងកំណត់យកថ្ងៃទី 23 តុលាឆ្នាំ 1991 ជាថ្ងៃចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសផងដែរដែលមានអគ្គលេខាធិការអង្គការសហប្រជាជាតិរួមនឹងតំណាងប្រទេសហត្ថលេខី បានព្រមព្រៀងហើយដល់ប្រទេសបារាំងនិងឥណ្ឌូនេស៊ីបានធ្វើជាសហប្រធាននៃសន្និសីទនៅពេលនោះប្រទេសជាហត្ថលេខី 18 រួមមានសមាជិកអចិន្ត្រៃយ៍ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមាន 5 ប្រទេសគឺអាមេរិកអង់គ្លេសបារាំងចិននិងសហភាពសូវៀតប្រទេសនៅអាស៊ីអាគ្នេយ៍មាន 8 ប្រទេសគឺឥណ្ឌូនេស៊ីវៀតណាមឡាវថៃសិង្ហបុរី ម៉ាឡេស៊ីហ្វីលីពីននិងប្រ៊ុយណេក្រុមប្រទេសមិនចូលបក្សសម្ព័ន្ធតំណាងឲ្យយូហ្គោស្លាវីប្រទេស4ផ្សេងទៀតគឺឥណ្ឌាជប៉ុនកាណាដានិងអូស្ត្រាលីដែលនៅពេលនោះកម្ពុជាត្រូវបែងចែកជា2ភាគីគឺភាគីរដ្ឋកម្ពុជានិងភាគីដែលតំណាងឲ្យក្រុមត្រីភាគីរួមមានហ្វុនស៊ិនប៉ិច រណសេជាតិរំដោះប្រជាពលរដ្ឋខ្មែរនិងភៀគីខ្មែរក្រហមហើយដែលភៀគីទាំងពីរបានរួមបញ្ចូលគ្នាបង្កើតជាឧត្តមក្រុមប្រឹក្សាជាតិសម្ដេចតេជោហ៊ុនសែនបានដង្ហែព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុចូលមានទុកប្រទេសវិញនៅថ្ងៃទី 14 ខែវិច្ឆិកាឆ្នាំ 1991ហើយកម្ពុជាបានរៀបចំការបោះឆ្នោតនៅឆ្នាំ 1993 រៀបចំដោយអាជ្ញាធរអន្តរការសហប្រជាជាតិ នៅកម្ពុជាអន្តបើទោះបីជាភៀគីកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមមិនបានចូលរួមក៏ដោយក្រោយព្រឹត្តិការណ៍ត្រូវបានបញ្ចប់អន្តបានដកចេញពីកម្ពុជានិងបានបន្សល់ទុកនៅកម្ពុជាមួយដែលមិនមានសន្តិភាពពេញលេញមានតំបន់ត្រួតត្រាពីរនិងរដ្ឋាភិបាលពីរសង្គ្រាមមិនទាន់បញ្ចប់ទេដើម្បីដោះស្រាយបញ្ហាជាតិដែលនៅសេសសល់ សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតគំនិតផ្ដួចផ្ដើមនយោបាយឈ្នះឈ្នះដើម្បីធានាសន្តិភាពនិងការបង្រួបបង្រួមជាតិការអនុវត្តដោយជោគជ័យនៅនយោបាយឈ្នះឈ្នះបានបញ្ចប់សង្គ្រាមអូសបន្លាយនៅកម្ពុជាតាមរយៈការបញ្ចប់នៅចលនានយោបាយនិងយោធារបស់ខ្មែរក្រហមនិងនាំមកនៅសន្តិភាពពេញលេញការផ្សះផ្សាជាតិនិងឯកភាពទឹកដីនៅពីពេញប្រទេស នៅចុងឆ្នាំ1996នេះគឺជាសន្តិភាពឯកភាពទឹកដីជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រជាង500ឆ្នាំដែលបច្ចុប្បន្នកម្ពុជាជាប្រទេសមួយមានតំបន់ត្រួតត្រាមួយមានរដ្ឋធម្មនុញ្ញមួយមានរាជរដ្ឋាភិបាលតែមួយមានកម្លាំងប្រដាប់អាវុធតែមួយគ្មានការបែងចែកដែលយើងទាំងអស់គ្នាត្រូវរួមគ្នាថែរក្សានៅសន្តិភាពនេះសន្តិភាព សន្តិសុខនិងស្ថិរភាពនយោបាយបាននាំមកនៅឱកាសមាសដល់កម្ពុជាដែលមិនធ្លាប់មានពីមុនមកដើម្បីសម្រេចបាននៅសមិទ្ធផលដ៏អស្ចារ្យនិងគួរជាទីមោទនៈនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះមុនពេលមានវិបត្តិ COVID-19
កម្ពុជាបានសម្រេចកំណើនជាមធ្យមជាង7%ក្នុងមួយឆ្នាំក្នុងរយៈពេលជាង20ឆ្នាំដែលធ្វើឲ្យកម្ពុជាក្លាយជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់លឿនបំផុតនៅក្នុងពិភពលោកជាមួយសេដ្ឋកិច្ចមានស្ថិរភាពនិងសុខភាពល្អក្នុងបរិការអតិផរណភាពអត្រាប្រាក់មានស្ថិរភាពនិងទុនបំរុងអន្តរជាតិបន្តកើនឡើងតំបន់ទេសចរជាច្រើនត្រូវបានអភិវឌ្ឍនិងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ ស្ពានត្រូវបានកែលម្អធ្វើទំនើបកម្មព្រមទាំងត្រូវបានសាងសង់ថ្មីៗជាច្រើននៅពីពេញផ្ទៃប្រទេសដើម្បីសម្រួលដល់ការធ្វើដំណើរនិងការដឹកជញ្ជូនទំនិញនានាព្រមទាំងជួយជំរុញដល់ការទាក់ទាញអ្នកវិនិយោគនិងអ្នកទេសចរបរទេសនិងក្នុងស្រុកឲ្យមានការកើនឡើងជាលំដាប់ជាងនេះទៅទៀតអគារធំៗខ្ពស់ៗទំនើបៗបានរីកដុះដាលដូចផ្សិត វិស័យសេវាកម្មឧស្សាហកម្មនិងច្រវាក់ផលិតកម្មក៏មានស្ថិរភាពនិងកំណើនជាលំដាប់កម្ពុជាបានប្រែក្លាយខ្លួនពីប្រទេសដែលធ្លាប់ទទួលប្រតិបត្តិការថែរក្សាសន្តិភាពដ៏ធំរបស់អង្គការសហប្រជាជាតិទៅជាប្រទេសចូលរួមចំណែកក្នុងការបញ្ជូនកងរក្សាសន្តិភាពដើម្បីទៅជួយប្រទេសផ្សេងទៀតនៅលើពិភពលោកចាប់តាំងពីឆ្នាំ2006 ក្រុមឆាតអង្គការសហប្រជាជាតិកម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពរបស់ខ្លួនសរុប 7,826 នាក់ទៅកាន់ប្រទេសស៊ូដង់ស៊ូដង់ខាងត្បូងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលឆាតស៊ីបលីបង់ម៉ាលីសេរីនិងយេម៉ែនក្នុងអំឡុងពេលដ៏លំបាកបង្កឡើងដោយសារជំងឺរាតត្បាត COVID-19រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវវិធានការដ៏មានប្រសិទ្ធភាពជាបន្តបន្ទាប់ ធ្វើយ៉ាងណាធានាបាននូវសុខុមាលភាពប្រជាពលរដ្ឋទូទៅតាមរយៈការចែកសាច់ប្រាក់ជំនួយស្បៀងអាហារការស្វះស្វែងរោគវ៉ាក់សាំងដើម្បីចាក់ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសនិងគម្រោងគាំពារជាច្រើនទៀតកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានទំនុកចិត្តថាផែនការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិ COVID-19 នឹងបន្តជំរុញកំណើនសេដ្ឋកិច្ចរបស់កម្ពុជាឲ្យងើបឡើងវិញកាន់តែរឹងមាំជាងមុន។